នៅពេលដែលឪពុកផឹកស្រាហើយមកវិញវ័យធ្វើបាបឪពុកវ័យធ្វើបាបម្ដាយឬក៏វ័យធ្វើបាបយើងអីចឹងទៅយើងសប្បាយចិត្តទេសប្បាយចិត្តទេអត់ទេហើយឪពុកបែបហ្នឹងយើងត្រូវការទេរាល់ថ្ងៃឲ្យទៅក្រៅផឹកមកវិញវ័យម៉ែវ័យយើងចង់បានអញ្ចឹងទេប៉ុន្តែគាត់នៅតែជាឪពុកយើងមែនទេនៅតែជាឪពុកយើងមែនទេធាតពិតយើងមិនមែនត្រូវការឪពុកមិនមែនត្រូវការម្ដាយទេមែនតែនទៅនោះគឺយើងត្រូវការក្តីស្រឡាញ់ពីគាត់មែនឬមិនមែនមែនឬមិនមែនជាឪពុកក៏ដោយជាម្ដាយក៏ដោយបើគាត់មិនមានធម៌នៅក្នុងចិត្តមិនមានមេត្តាធម៌នៅក្នុងចិត្តក៏មិនប្រសើរជាងអ្នកដែលគ្មានឪពុកម្ដាយដែរដូច្នេះធាតពិតមែនទែននោះយើងមិនមែនត្រូវការឪម៉ែទេគឺត្រូវការការស្រឡាញ់ការថ្នាក់ថ្នមពីឪពុកម្ដាយតំណឹងហើយដែលអាចចង់និយាយថាធាតពិតយើងត្រូវការធัวណាស់ក្នុងជីវិតរបស់យើងចង់ឲ្យឪពុកម្ដាយយើងស្រឡាញ់យើងមែនទេការស្រឡាញ់របស់គាត់នោះឯងហៅថាមេត្តាធัวអ្នកណាមួយដែលមិនត្រូវការធัวធាតពិតយើងត្រូវការធัวតាំងពីនៅក្នុងពោះម៉ែម៉េះចង់ឲ្យគាត់មានផ្ទៃឲ្យតម្លាក់យើងចោលអត់ចង់អញ្ចឹងអត់ចង់ឲ្យគាត់បកកើតយើងឲ្យយកយើងទៅបោះចោលអត់ដែលគាត់មិនបោះយើងចោលព្រោះតែគាត់មានមេត្តាករុណានៅក្នុងខ្លួនបើគាត់គិតទៅសប្បាយរឿងរបស់គាត់ប្រកបជាកើតមកក៏វត្តចោលហើយមែនទេតើបងប្អូនត្រូវការការស្រឡាញ់ពីគាត់តាំងពីពេលណាមកតាំងពីពេលណាមកតើត្រូវការក្តីស្រឡាញ់ពីគាត់តាំងពីពេលណាមកតាំងពីអង្កាលតាំងពីមិនតន់ដឹងអីម៉េះកើតមកភ្លៀនមនុស្សដែលបងប្អូនចង់ឃើញជាងគេណាគេម៉ែនឹងឯងដូច្នេះក្តីស្រឡាញ់ពីគាត់យើងត្រូវការតាំងពីពេលនោះប៉ុន្តែយើងមិនចេះហៅថានឹងជាធัวក្តីស្រឡាញ់របស់គាត់ចំពោះយើងនោះខុសពីក្តីស្រឡាញ់ក្នុងនៃស្នេហាក្នុងនៃសង្សារគឺជាសេចក្តីស្រឡាញ់អាណិតអាសូរចង់ឲ្យយើងរស់ដូច្នេះការត្រូវការសេចក្តីស្រឡាញ់នោះឯងឈ្មោះថាត្រូវការមេត្តាមេត្តាធម៌មួយទៀតពេលយើងឈឺបើឪពុកម្ដាយមិនខ្វល់មិនមើលយើងពិបាកចិត្តទេពិបាកចិត្តទេពេលឈឺខ្លាំងណាពេលយើងឈឺបើឪពុកម្ដាយបោះយើងចោលមិនគិតគាត់ដើរទៅសុបាយហើយយើងដេកឈឺនៅលើកន្ទេលម្នាក់ឯងគាត់អត់ខ្វល់សុបាយចិត្តទេសុបាយចិត្តទេចង់ឲ្យគាត់មើលឯងការត្រូវការសេចក្តីអាណិតពីគាត់នឹងឯងដែលយើងត្រូវការករុណាករុណាធម៌ថាមើលករុណាករុណាករុណាថាឲ្យគ្រប់គ្នាមើលករុណាអត់គ្រប់ផងករុណាប្រែថាម៉េចករុណាករុណាមានន័យថាម៉េចករុណាករុណានឹងគឺអាណិត
អាណិតចុះមេត្តាមេត្តាមិញប្រែណាមិញមេត្តាមេត្តាហ្នឹងការស្រឡាញ់ប៉ុន្តែមិនមែនដូចស្រឡាញ់សង្សារទេដូចស្រឡាញ់កូនអីចឹងណាហ្នឹងហើយនឹងខ្មែរក្រណបញ្ជាក់ពាក្យបន្តិចថាធាតុពិតយើងគ្រប់គ្នាកុំថាតែមនុស្សសូម្បីតែឆ្មាយើងនឹងវាត្រូវការធัวដែរអ្នកណាមានចំចំឆ្មាខ្លះលើកដៃមើលអ្នកណាមានចំឆ្កែខ្លះលើកដៃមើលហ្នឹងអត់សូវមានចំខែណាបើនៅអូសាលីចំសឹងគ្រប់ផ្ទះយូរយូរទៅមនុស្សបាក់រាប់អានពេកគេរាប់អានឆ្កែនៅនោះឆ្កែឆ្កែនៅនោះចំអស់លុយច្រើនជាងមនុស្សទៀតគេត្រូវជូនឆ្កែទៅរៀនឆ្កែទៅរៀនណារៀនចេះឆ្កែនឹងចេះការពៀមចាំថ្ងៃមុនអាត្មាទៅចំការមួយតានោះគាត់ធ្វើចការនៅតែម្នាក់ឯងពេលខែតិចគាត់សន្លប់ដួលឈឹងឆ្កែនឹងទៅអោបពីលើដើម្បីផ្ដល់អាកម្ដៅពេតមកថាបើសិនជាឆ្កែនឹងអត់ជួយទេគាត់ងាប់បាត់ចេះចឹងណាជាខឹងគ្នាសរជេរគ្នាឆ្កែខ្លះអត់ជាងឆ្កែទៅណាឆ្កែស្រុកនោះជូនទៅពេទ្យជូនទៅផ្សារជូនដឹកដៃមនុស្សចាស់ជរាឆ្លងចរាចរដឹងភ្លើងស្តុកទៀតកន្លែងណាឈប់អាកន្លែងណាដីខ្ពស់វាប្រាប់ទាំងអស់ហ្នឹងហើយប៉ុន្តែឆ្កែទាំងនោះត្រូវបានគេបង្ហាត់ហ្នឹងហើយដែលថាចង់និយាយថាការត្រូវការធัวនេះមិនមែនតែមនុស្សទេសូម្បីតែឆ្កែរបស់យើងចិញ្ចឹមឆ្កែអ្នកចិញ្ចឹមឆ្កែដឹងហើយនៅពេលណាយើងហៅវាដោយស្និទ្ធស្នាលហៅអលុកអលុកអីចឹងណាហើយមានស្អីឲ្យវាចឹងវាសប្បាយចិត្តទេវាត្រូវការការស្រឡាញ់ពីយើងអាក្តីស្រឡាញ់ដែលយើងផ្ដល់ឲ្យនឹងឯងហៅថាមេត្តាហៅថាករុណាប៉ុន្តែយើងប្រើពាក្យខូចអស់ថាចាស់បានត្រូវការបងប្អូនរាប់អានមិត្តភក្តិត្រូវការភាពស្មោះត្រង់អត់ត្រូវការឲ្យមិត្តភក្តិក្បត់យើងអត់ហើយមានសង្សារអត់ចាំតអត់ហ្នឹងហើយមានក៏មានទៅអានឹងធម្មជាតិឯស្មានថាអីប៉ុន្តែនៅពេលដែលយើងមានសង្សារចង់រស់សង្សារណាក្បត់អត់ចង់រស់សង្សារក្បត់អត់សិតតរស់ស្មោះមែនទេអាស្មោះហ្នឹងស្អីគេអាស្មោះហ្នឹងស្អីគេស្មោះហ្នឹងគឺសភាពសច្ចៈមនុស្សដែលមានសច្ចៈធัวនៅក្នុងខ្លួនឃើញយើងត្រូវការទេមិនមែនត្រូវការសង្សារទេត្រូវការធัวទេអត់នៅពេលការប្តីការប្រពន្ធសួរទៅសិតតចង់បានប្តីល្អមែនទេអ្នកណាទៅតដឹងគេថាអូនស្រឡាញ់បងទៅបងប្រកែផឹកណាហើយអារឿងដើរលួចគេបងលេខ1ហើយដើរមានស្រីក៏បងលេខ1ដែរអូនឯងស្រឡាញ់បងទៅយកដែរយកដែរមកចង់ចង់បានតែប្តីល្អអាល្អនឹងស្អីមកពីមានធัวល្អនៅក្នុងចិត្តបើមនុស្សអត់មានសច្ចៈធัวអត់មានគុណធัวនៅក្នុងចិត្តខ្លាយជាមនុស្សល្អកើតដែរ
អត់ទេឃើញទេធម៌នៅក្នុងជីវិតយើងនឹងឯងនឹងសេចក្តីផ្ដើមប៉ុណ្ណឹងហើយម្យ៉ាងទៀតអ្វីដែលចង់និយាយថ្ងៃហ្នឹងបងប្អូនរស់នៅក្នុងសង្គមបងប្អូនត្រូវការរាប់អាននឹងសំខាន់ណាស់ជាពិសេសមិត្តរួមថ្នាក់ព្រះសម្មាសម្ពុទ្ធបង្រៀនក្រហស្ថបង្រៀនអ្នករស់នៅគ្រប់គ្រងផ្ទះជាពិសេសឲ្យជ្រើសរើសការសេពគប់ឲ្យបានល្អការសេពគប់មានន័យថាការរាប់អានបងប្អូនមានមិត្តភក្តិទេមានមិត្តភក្តិទេមិត្តភក្តិបែបណាដែលបងប្អូនរើសបែបណាថាម៉េចស្មោះត្រង់ទៀតហ่ะអាស្មោះត្រង់ហ្នឹងច្រើនណាស់អាស្មោះត្រង់ទៅលួចគេក៏មានបបួលគេទៅលួចឯងសន្យាគ្នាយើងកុំប្រាប់គេត្រឹមតែស្មោះត្រង់ not enough អាស្មោះត្រង់លោបទៅដើរលេងកុំប្រាប់ម៉ែយើងអត់ចូលសាលាលក្ខន្តិកៈម៉ែមកសួរកុំប្រាប់គាត់អានោះស្មោះត្រង់ដែរតាមែនអត់មិត្តភក្តិដែលគួររាប់អានណាពិសេសបងប្អូននៅរៀនហ្នឹងណាគ្រាន់តែស្មោះត្រង់មិនគ្រប់គ្រាន់ទេពីព្រោះគ្មានមនុស្សណាស្មោះត្រង់ទេមិនបាច់មកអួតប្រាប់ណាថាស្មោះហែតែខ្លួនឯងក៏មិនស្មោះនឹងខ្លួនឯងផងអ្នកណាដែលស្មោះនឹងខ្លួនឯងមួយអ្នកក្រណអ្វីមកប៉ុណ្ណឹងដឹងលប់នឹកគេដឹងប្រមាណអ្នកឲ្យទេអាបាននិយាយប្រាប់គេក៏មានអាមិនបាននិយាយក្រណលប់នឹកនោះក៏មានដែរកាលមុននឹកម្នាក់នោះក្រោយមកនឹកម្នាក់នេះតែនៅតែក្នុងចិត្តយើងហ្នឹងគ្មានចិត្តណាស្មោះទេមើលអ្នកណាចិត្តស្មោះឆ្លាស់លើកដៃមកអរសមោះមែនថាសុំមើលមុខអ្នកស្មោះនេះហើយក៏មិនមែនមនុស្សក្បត់ដែរពាក្យថាមិនស្មោះក៏មិនមែនមានន័យថាសុទ្ធតែក្បត់ទេមនុស្សតែងតែដើរតាមស្ថានភាព flexibility មុនពេលវេលាមកដល់យើងចេះតែគិតថាយើងនឹងធ្វើនេះយើងនឹងធ្វើនោះប៉ុន្តែជាងការដល់ពេលវេលានឹងមកដល់អត់ដូចយើងគិតតែយើងអាចទៅធ្វើរឿងផ្សេងប៉ិនមិត្តដែលគួរសែបគប់ក្រណនិយាយត្រឹមតែស្មោះត្រង់មិនប្រកាសទេពីព្រោះធម្មជាតិចិត្តអាចប្រែប្រួលគ្រប់ពេលវេលាក៏ប៉ុន្តែមិត្តដែលបងប្អូនគួរកប់អីរាប់អានដើម្បីចម្រើនដល់ការសិក្សារបស់បងប្អូនបើនិយាយពីរៀនគួររើសអ្នករៀនប៉ាកែនិយាយមែនណាចង់រៀនប៉ាកែអត់សាប់គប់អ្នករៀនប៉ាកែមែនទេឯកភាពឯងចង់រៀនប៉ាកែសាប់គប់អ្នករៀនប៉ាកែសាប់គប់មិត្តភ័ក្ដិរៀនខ្សោយខ្សោយយូរទៅខ្សោយតាមគេឥឡូវបើអាត្មានៅរៀនអញ្ចឹងវិញណាបើអាត្មាជាស្រីវិញណាណាចង់ឆ្លាញ់អាត្មាទល់ប៉ាកែជាងអាត្មាឧទាហរណ៍ហើយណាអូរៀនខ្សោយជាងអាត្មាមិនយកធ្វើសង្សារទេបើអាត្មាស្រីវិញស្ដាប់យល់ឧទាហរណ៍ថាអាត្មាជាស្រីវិញណាអ្នកណាចង់មកឌីតអីអូរៀនខ្សោយហើយមិនរាប់បាន
យ៉ាងហោចបើមិនបានរៀនពូកែជាងក៏ឲ្យស្មើគ្នាដែរអានឹងបាច់និយាយធ្វើអីច្រើនទេបងប្អូនចង់តម្រង់ការរៀនសូត្ររបស់ខ្លួនឯងគ្រូល្អហើយមុខវិជ្ជាសាលាល្អហើយប៉ុន្តែនៅសល់រឿងសែបគប់មួយទៀតត្រូវសែបគប់មិត្តណាដែលឧស្សាហ៍មិត្តណាដែលរៀនសូត្រពូកែបើមិនពូកែជាងយើងក៏ត្រឹមស្មើយើងដែរនិយាយចេះអ្នករៀនខ្សោយជាងគេកុំអន់ចិត្តបើអន់ចិត្តខំរៀនឲ្យពូកែទៅនឹងចប់ហើយអត់មានអីនិយាយទៀតទេប៉ុណ្្នឹងឯងបាទបងប្អូនមានចង់សួរអីទេដល់ម៉ោងហើយនៅទៅពីបងណាមានសំណួរអីត្រូវសួរមកខាងមុខមកបាទបងណាក្លាហានឡើងមកខាងមុខមានទេបងប្អូនមិនមកវិញមិនទាន់ហ៊ានទេមកហើយក៏ដំណើរជីវិតនឹងតាំងពីក្មេងមកដល់ប៉ុណ្ណឹងដូចអត់មានបញ្ហាអីសោះទេតែមានអ្នកក្បត់ចិត្តទេមើលទៅមានទេមានទេហើយមានមិនគួរមិនសួរម្ចាស់គ្រូមកមិនបានគេក្បត់ខ្ញុំអីមានអ្នករៀនអត់ប៉ាកែទេមានទេហើយមានអ្នកប្រឡងធ្លាក់ទេហើយមានមិនក៏មិនសួរថាម៉េចបានខ្ញុំប្រឡងធ្លាក់មកបងប្អូនណាលើកដៃវិញមកមុខបងប្អូនណាលើកដៃមកមុខមើលឲ្យក្លាហានតិចមើលមនុស្សជិត 3,000 អ្នកអីក៏មិនហ៊ានណោះមកចាំមើលពីណាក្លាហានជាងគេអ្នកនងដឹងដឹកនាំអ្នកទាំងអស់គ្នាហ្នឹងហើយចាំមើលទៅមុខទៀតមានទេបើអត់មានអាត្មាសួរម្ចាស់គ្រូសួរថាម៉េចបានអូនប្អូនអត់ហ៊ានសួរបាទមានទេបងណាលើកដៃមិញមកឡើងមកក្រុមមុខមានអីអត់មើលកុំខ្លាចមើលអូក្លាហានណាស់មិញមុនមកក្លាហានណាស់ដល់ពេលឥឡូវខ្លាចអឹមអីទេមិនសួរក៏អីទេមកពីមិនតន់មានអ្នកនាំមុខមួយតែមានអ្នកនាំមុខមួយថ្មឆ្លើយមិនអស់ឥឡូវទៅសាលាពោធិសាត់ចឹងដែរហៅដបោកចឹងងាយតែមានមួយមកប៉ិនឡូវមិនបាច់មកពីព្រោះយើងអត់ទំលាប់នៅស្រុកគេបងប្អូនគេទំលាប់ក្មេងឲ្យក្លាហានប៉ិនមិនមែនឲ្យក្លាហានក្នុងន័យឆ្លើយទេក្លាហានក្នុងការបញ្ចេញយោបល់ក្លាហានក្នុងការសាកសួរបញ្ហាបើបងប្អូនមាន Facebook ឃើញក្បួយអាត្មាតាំងពីអាយុ4ឆ្នាំជួនកាលសួរលឹងចាស់ចាស់ចាល់ពាក្យថាខ្លាចចេះខ្លាញ់ទៅអត់ទេក្មេងស្រុកគេអត់ទេដូច្នេះធ្វើឲ្យខួរក្បាលនឹងវាបើកយើងច្រើនថាទម្លាប់យើងក្មេងក្មេងឬក៏ចាស់ចាស់និយាយអីក្មេងក្មេងនិយាយទៅស្រែកសន្ធាប់ថាកុំមកចាស់ចាស់និយាយគ្នាមែនទេកុំចេះចាស់ចាស់និយាយគ្នាហើយទៅធ្វើឲ្យអាភាពក្លាហានរបស់យើងនឹងអត់ត្រូវមាន
តលមុខអត់សូវហ៊ានប៉ុន្តែខាងក្រោយហ៊ានណែនិយាយគ្នាចំមុខអត់ហ៊ានទេខាងក្រោយឡាយ Facebook ជេរគ្នាទៅខ្លាហានណាហ្នឹងខ្លាហានអាពីយ៉ាងហ្នឹងដល់មែនទេអត់អត់មែនដោយសារអីដោយសារទម្លាប់មិនសូវល្អមានកំណាប់មួយស្មាធ្លាប់រៀនតាំងពីក្មេងអីអីអីខ្លាហានកុំអីលោកមើលក្រោយខ្នងមិនគាត់ណាស្អីគេអីរៀនពួកយើងរៀនកុំខ្មាស់អៀនរៀនឲ្យចេះឲ្យមានចំណេះចេះធ្វើការកសាងអាត្មាបំរើប្រជាជនដូចមានអាហ្នឹងស្អីគេហ្នឹងអូដើរឬដេកដងខ្លួនឲ្យត្រង់យើងតម្រង់តាន់ខ្លួននៅក្មេងចេះទេអាហ្នឹងទោះអង្គុយឬមួយឈរលេងយើងក្មេងឈរឲ្យត្រង់ខ្លួនមុខញញឹមសង្ឃឹមជានិច្ចកុំបែកិច្ចលបមើលក្រោយខ្នងងើបមុខឡើងនិយាយសារសមទៅអ្នកផងកែវក្លាហានណាក្លាហានហ្នឹងគឺហាក់ក្លាហានផ្ទាល់មុខហ្នឹងឯងស្មានលើករឿងក្មួយស្មាននឹងតិចតាំងអាយុគាត់4ឆ្នាំពេលមួយទៅស៊ីដនីហើយញោមខាងក្រោយនេះហៅតកងឡានចំឈ្មោះដល់ហៅចំឈ្មោះគាត់ហៅចំឈ្មោះដែរហើយកូនក្មេងហៅចំឈ្មោះខ្មែរយើងតែឆ្លើយមែនទេហើយញោមអោមលក្ខណានេះប្រាប់ថាចៅកុំហៅគាត់ចំឈ្មោះអញ្ចឹងហើយក៏សួរថាហេតុអីខ្មែរគេមិនហៅចំឈ្មោះអញ្ចឹងទេគាត់សួរវិញចុះអូនខ្មែរដែរហេតុអីបានហៅអូនចំឈ្មោះ why យកគាត់ខ្មែរដែរតើចេះយើងហៅគាត់ហៅឧត្តមហៅអីអញ្ចឹងណាហើយដល់ក្មេងហៅចាស់ខ្មែរយើងថាឆ្លើយមែនទេប៉ុន្តែពេលគាត់ហៅមនុស្សចាស់បើកឡានហ្នឹងចំឈ្មោះចាស់យើងហាមគាត់អត់ឲ្យហៅតែអញ្ចឹងគាត់សួរមកក្មេងស្រុកនោះគេអត់ឲ្យទុកចម្ងល់នៅក្នុងចិត្តឯងគេអនុញ្ញាតឲ្យក្មេងសួរអញ្ចឹងបានគេរៀនលឿនហ្នឹងហើយពួកការរៀនប្រកបដោយអង្គ4ហ្នឹងគឺសុចៈពលិសុស្ដាប់មិនតែស្ដាប់ទេគឺគិតពិចារណាឲ្យសាកសួរឆ្លើយអ្នកប្រាជ្ញទាំងឡាយមិនមែនជាអ្នកក្រន់តែរៀនតាមទេបងប្អូនអានសភៅចឹងដែរមិនមែនត្រឹមតែអានហើយសូត្រតាមសភៅទេអានវាទាល់តែចេះបង្កើតសំនួននៅក្នុងសភៅដែលបងប្អូនអាននោះហេតុអីអញ្ចឹងហើយសួរខ្លួនឯងទៀតថ្ងៃក្រោយបើអញសរសេររឿងអីមួយពាក់ព័ន្ធនឹងប្រធានបទហ្នឹងអាចមានយោបល់អីមួយដែលល្អជាងនឹងដែរអត់អញ្ចឹងទើបជាអ្នកអានពង្រីកចំណេះដឹងពិតប្រាកដណាប៉ុណ្្នឹងចុះណាទៅយើងបែបទៅចា៎មានអីទេក្មេងៗនៅប្រមាណនាទីទៀតអញ្ចឹងទេសូមបើក្មេងៗមិនហ៊ានសួរសូមប្រគេនសំណួរចាស់គ្រូមួយតាមពិតក្មេងៗទាំងអស់គាត់មានចម្ងល់ប៉ុន្តែមិនហ៊ានសួរហើយការសិក្សារៀនសូត្ររបស់បងប្អូនសិតតែមានគោលបំណងទាំងអស់មែនទេបងប្អូនមែនមើលបងណាចង់ធ្វើប៉ែតលើកដៃមើលបានបាន2នាក់ហ៎ច្រើនណាមើលបងណាចង់ធ្វើគ្រូអឺលំហ៎អីបងណាចង់ធ្វើមេធាវីអីណាមេធាវីអីបងណាចង់ធ្វើសំណង់
មានទេមើលមានបងប្អូនណាចង់ធ្វើចោលហ៎អត់ទេអូខេអូខេឥឡូវសូមអញ្ចេះសូមសួរចាស់គ្រូថាបងប្អូនដែលមករៀនទាំងអស់ហ្នឹងសិតតែមានបំណងហើយបំណងនោះខុសគ្នាអូនខ្លះចង់ធ្វើគ្រូខ្លះចង់ធ្វើមេធាវីខ្លះចង់ធ្វើពេទ្យជាដើមអញ្ចឹងបើយើងគិតទៅតាមទ្រឹស្ដីពុទ្ធដែលព្រះអង្គបង្រៀនបើសិនជាចង់សម្រេចអ្វីដែលខ្លួនឯងចង់បានតើចាប់ពីពេលដែលយើងមានបំណងនឹងទៅត្រូវធ្វើយ៉ាងម៉េចហ្នឹងហើយមានបំណងនឹងទៅត្រូវធ្វើយ៉ាងម៉េចអញ្ចឹងសូមប្រគេនចាស់គ្រូនៅ10នាទីទៀតណាយ៉ាងសូមអរិយកាំងត្រូវទៅវាយអញ្ចឹងទៅមកណាអញ្ចឹងសូម10នាទីទៀតចាស់គ្រូសូមរតនានិមន្តឆ្លើយខ្លួនឯងហ្មងតាចាស់គ្រូមុនហ្នឹងហើយត្រូវធ្វើម៉េចនោះมันសំខាន់ទេធ្វើម៉េចហ្នឹងជាជំហានទី2ទេសំខាន់ថាតើយើងពិតជាចង់ឲ្យគោលដៅនោះសម្រេចឬអត់ឧទាហរណ៍មិនរឿងរៀននេះស្រឡាញ់នារីម្នាក់ចង់បានគេធ្វើប្រពន្ធដើម្បីឲ្យបានគេត្រូវធ្វើម៉េចអានឹងធ្វើម៉េចធ្វើទៅប៉ុន្តែសំខាន់ស្រឡាញ់គេមែនអត់បើពិតជាស្រឡាញ់គេខ្លាំងមែនពិតជារកវិធីសាស្ត្រដើម្បីឲ្យបានទោះបីវិធីសាស្ត្រល្អយ៉ាងណាក៏ដោយបើឆន្ទៈបំណងដើម្បីចង់បាននៅរបស់នោះខ្សោយហើយទោះបីមិនពិបាកក៏វាមិនសម្រេចដែរប៉ុណ្្នឹងឯងអេវ៉ាន់ស្ដាប់បានទេបងប្អូនហ្នឹងហើយចាសំខាន់គឺឆន្ទៈបំណងរបស់យើងដែលមានហើយហ្នឹងគឺថាប្រឹងតស៊ូជាជាមឆ្ពោះទៅរកអ្វីដែលយើងចង់បានអ្វីដែលយើងប្រាថ្នាអញ្ចឹងទេគឺថាកម្មវិធីនៅក្នុងឱកាសវេលានេះមិនបន្តទៅទៀតទេពីព្រោះពេលវេលាសម្រាប់ប្រទានអវាទនេះមានត្រឹមតែចិត្ត1ម៉ោងប៉ុណ្ណឹងហើយម្យ៉ាងទៀតបងប្អូនតន់បានស្រស់ស្រូបពេលព្រឹកផងអីលោកគ្រូថាបើលើសម៉ោង8អីជាងប្រហែលជាអាចសន្លប់ខ្លះហ្នឹងហើយអាចសន្លប់ខ្លះហ្នឹងហើយហើយអញ្ចឹងទេគឺថាពេលវេលានៅក្នុងឱកាសនេះមិនបន្តទៅទៀតទេគឺចប់ដោយសង្ខេបប៉ុណ្ណឹងហើយសង្ឃឹមថាអវាទរបស់បងចាស់គ្រូនៅក្នុងពេលឱកាសពេលនេះបានជាប្រយោជន៍សម្រាប់អូនប្អូនដែលបានស្ដាប់នៅក្នុងពេលនេះគឺថាទុកជាកតិសម្រាប់ខ្លួនឯងពិចារណាហ្នឹងហើយអញ្ចឹងសូមថ្លែងអំណរគុណចំពោះម្ចាស់គ្រូដែលបានចំណាយពេលវេលាដល់មានតម្លៃហើយដោយពេលវេលាខ្លីព្រោះនៅកម្មវិធីមួយទៀតនៅពុទ្ធិកវិទ្យាល័យសម្ដេចជួនណាតវត្តបង្កុកមួយកន្លែងទៀតចឹងទេដើម្បីឲ្យទាន់ពេលវេលាចប់តែប៉ុណ្ណឹងទៅចុះណាបងប្អូនអនុមោទនាហើយលោកគ្រូមានអីបន្ថែមទៀតទេលោកគ្រូហ្នឹងហើយលោកគ្រូមានប្រសាសន៍មកបន្តិចទៅ